ទៅមានមកចូលឲ្យគេឲ្យគេដាក់ទៅឲ្យគេគ្នាបន្តិចយើងប៉ាអគុណសុំចេញសុំចេញអាចជួយគាត់មកគាត់អត់ចេញហ្មងគាត់អត់ជឿបចាញ់បារមីញៀនអឺកាលនេះក្រុមប្រមាតមានសមាជិក3នាក់ទី1លោកវ៉ៃមខនទី2គឺខ្ញុំបាទខួយពុទ្ធីហើយទី3កញ្ញាពេជ្រកៅកៅពេជ្រណូអត់ដឹងស្គាល់សមាជិកខ្លួនបាទអ្នកស្រីតាបាទសូមបន្តទៅខ្ញុំសូមប្រេសិនស្ឡាយមួយដែល introduction introduction គឺយើងនិយាយពីលក្ខណៈទូទៅthere can be no leadership without influence because influence is how leader lead ជំនឿថាពីជាមួយយោបល់របស់សម្បែងហ្នឹងចឹងន័យថាពីរបស់គឺมันអាចគ្មានឥទ្ធិពលបានទេបែបមួយនេះហ៎បែបមួយនេះទស្សនវិជ្ជាមួយនេះថាតាអ្នកនំត្រូវការឥទ្ធិពលដើម្បីដឹកនាំដល់បុគ្គលនៅក្រោមបង្កប់ហើយពីរបស់នំគឺជាការបង្កើតលើជំនាញសង្គមហើយនឹងការពង្រឹងពីរងពីរជំនាញនំនៃឥទ្ធិពលដើម្បីគ្រប់គ្រងលើជំនាញចែកកទេសនិងការថែរក្សាប្រព័ន្ធនិងដំណើរការបន្តទៀតបាទអត់មានពេលច្រើនអត់ឲ្យតាមតាបាទហើយការកសាងសមត្ថភាពនៃភាពជាដំណំគឺយើងត្រូវមានគេត្រូវមាន vision ហើយនិង mission ពួកវាជាកត្តាសំខាន់របស់អង្គភាពហើយដើម្បីសម្រេចបាននៅ vision និង mission នឹងបានគឺយើងត្រូវមាន3ចំណុចបាទទី1គឺ empowerment គឺគេសំដៅលើមានន័យថាយើងត្រូវផ្ដល់អំណាចឲ្យ front line staff ឬក៏បុគ្គលិកដែលនៅជួរមុខឲ្យមានសិទ្ធិនៅក្នុងការសម្រេចចិត្តមួយទៀតគឺ project and partnershipប៉ុន្តែ10នឹងមានថាបុគ្គលឬក៏បុគ្គលិកប្រចាំកន្លែងត្រូវថាត់នៅត្រូវធ្វើឲ្យខ្លួនឯងថាត់នៅក្នុងភាពជាអ្នកណោះមានថាមានគំនិតថាខ្លួនឯងគឺជាមានភាពជាអ្នកណោះដឹកនាំនៅក្នុងខ្លួនដោយសារពេលវេលាសន្ទុះមួយទៀត responsibility ត្រង់ចំណុចនេះគឺយើងមានន័យថាគឺត្រូវធ្វើឲ្យបុគ្គលិកគឺបុគ្គលិកត្រូវបង្កើតឲ្យមានផលប្រយោជន៍រយៈពេលវែងគឺមានថាពាក្យថា long term interest នេះថាត្រូវធ្វើយ៉ាងម៉េចឲ្យមានផលប្រយោជន៍មានរយៈពេលវែងហើយខ្ញុំចង់លើកមួយចំណុចមួយទៀតគឺថាពាក្យទូទៅដែលគេនិយាយទៅថាតើយើងមានបែបបទឬក៏ style បែបណាដើម្បីឲ្យការដឹកនាំនឹងភាពជាដំណំទទួលបានជោគជ័យចម្លើយគឺមានថាគឺមិនអាចទេវាគ្មានបែបបទឬក៏ style បែបណាដែលធ្វើឲ្យភាពជាដំណំយើងទទួលបានជោគជ័យទេគឺវាអាស្រ័យទៅលើ characteristic of leadership គឺវាមួយគឺបុគ្គលលក្ខណៈរបស់អ្នកដឹកនាំគឺ first rate គេទី1 quality សិលធម៌របស់គាត់ knowledge ចំណេះដឹងថាគាត់មានចំណេះដឹងអត់ក្រមសិលធម៌ឬក៏ culture វប្បធម៌មួយទៀត information system ប្រព័ន្ធនៃការគ្រប់គ្រងឬក៏មួយទៀត management system ប្រព័ន្ធនៃការគ្រប់គ្រងពលមេហើយនិង management system ប្រព័ន្ធនៃការគ្រប់គ្រងខ្ញុំចង់និយាយបែបនេះគឺមានន័យថាឧទាហរណ៍ថាបុគ្គលលក្ខណៈនៃភេទជំនំឧទាហរណ៍ថាពាក់ព័ន្ធជាមួយនឹងយើងមើលពលមេនៅក្នុងឆ្នាំ2011ពាក់ព័ន្ធជាមួយនឹងកោះពេជ្រដែលមានលើស្ងាត់ចិត្ត400នាក់ពាក់ព័ន្ធជាមួយនឹងការឆក់សេភ្លើងសួរថាតើពលមេដែលយើងទទួលបានប្រព័ន្ធនៃការគ្រប់គ្រងពលមេយើងទទួលបានស្មោះអត់ប៉ុន្តែសព្វថ្ងៃគឺនៅតែមិនអាចទទួលបានពលមេប្រឡោះតែខ្លះនិយាយថាពាក់ព័ន្ធមកពី speed នឹងមានបញ្ហាអីចឹងទៅឬក៏អ្នកខ្លះនិយាយមកពីឆក់សេភ្លើងប៉ុន្តែការគ្រប់គ្រងនៅស្ថានភាពបែបនេះវិញគឺ
គេយកទឹកទៅបាញ់យកទឹកទៅអីដែលធ្វើឲ្យអ្នកធ្វើឲ្យយើងគិតថាខ្សែភ្លើងឆក់យកទឹកទៅបាញ់គឺការស្លាប់បាទហើយមួយទៀតcharacteristic of people lead មនុស្សដែលត្រូវបានគេដឹកនាំតើមនុស្សដែលត្រូវបានគេដឹកនាំនឹងគាត់យ៉ាងម៉េចគាត់ព្រមទទួលយកអត់ជួយការទៅទម្លាប់គាត់ពាក់ព័ន្ធនឹង habit culture របស់ធម៌គាត់ហើយនឹងមួយទៀត cathesis ជីវធម៌គាត់មិនល្អអញ្ចឹងន័យថាខ្ញុំសរុបមកវិញភាពយ៉ាងម៉េចគឺវាអាស្រ័យលើកត្តា2ទី1បុគ្គលិកលក្ខណៈនៃអ្នកដឹកនាំមួយទៀតបុគ្គលិកលក្ខណៈនៃមនុស្សដែលត្រូវបានគេដឹកនាំអញ្ចឹងមានថាវាតតាវាអាចស៊ីគ្នាបានការដឹកនាំទទួលបានជោគជ័យខ្ញុំសូមអរសំដៅទៅស្វែងមិត្តភក្តិខ្ញុំចាប់ម្ដងអរសំដៅខ្ញុំសូមពេជ្រណាយេស្រ័យជូ concept of power power គឺជាលទ្ធភាពដែលគឺជាលទ្ធភាពដែលយើងធ្វើឲ្យនរណាម្នាក់ធ្វើអ្វីដែលយើងចង់ធ្វើ influence គឺជាដំណើរការដែលជាតពលតាគិតគឺមានថាពាក់ព័ន្ធជាមួយនឹងយើងគិតដល់ឬថ្ងៃមុនយើងនឹកថាដូចជាមានសម្ពាធពាក់ព័ន្ធនឹងផ្លូវអារម្មណ៍ behavioral analysis ផ្សេងអារម្មណ៍នេះអតី authority គឺជាសិទ្ធិអំណាចដែលត្រូវបានតែងតាំងហើយវាជាតពលទៅលើនរណាម្នាក់ចំណុចទី3គឺសិទ្ធិអំណាចហើយនឹងអធិបុលអធិបុលក៏ដូចជាអំណាចដែរគេនិយាយថាឲ្យមិនខ្វល់ថាអ្នកឯងជាអ្នកណាឬក៏កន្លែងធ្វើការអ្នកឯងនៅណាឬក៏ឲ្យ professional achievable អ្នកឯងជាអីគេតែឲ្យការមានអធិបុលទៅលើនៅកន្លែងធ្វើការគឺជាកត្តាសំខាន់ណាស់សម្រាប់ជោគជ័យហើយទី2គេនិយាយថា gaining មកការនៅអតិពលក្នុងធីមដែលយើងធ្វើការមួយគ្នាហ្នឹងគឺជួយឲ្យយើងហ្នឹងធ្វើការរួមគ្នាបានប្រសិទ្ធភាពខ្ពស់អំណាចគឺជាសមត្ថភាពដែលមានអតិពលទៅលើនរណាម្នាក់ទៅលើអ្នកដទៃអំណាចគឺអំណាចគឺជាសមត្ថភាពសំខាន់នៅក្នុងភាពជាអ្នកដឹកនាំដែលអាចជួយឲ្យយើងពលរដ្ឋថាហេតុអីបានជាមនុស្សមាន power ខុសគ្នាគឺមានឥទ្ធិពលខុសគ្នាឧទាហរណ៍ដូចជា position power របស់គាត់អំណាចទូនីតិរបស់គាត់គឺជា manager ហើយគាត់ដឹកនាំហើយនឹងគ្រប់គ្រងក្រុមរបស់គាត់ហ្នឹងដូច្នេះគាត់ត្រូវការឥទ្ធិពលដើម្បីដឹកនាំមនុស្សដែលនៅក្រោមបង្គាប់របស់គាត់ទី4ទី4គឺ Quick Stop of Improve Unpool គឺ The Way to Improve Unpool Another គឺជាចំណុចដែលធ្វើឲ្យអ្នកដឹកនាំណាមានអតិពលទៅលើអ្នកដទៃទី1គឺ Create a Vision ហើយអានេះដូចជាចំណុចរបស់លោកគ្រូទេតែគាត់ថាឧទាហរណ៍ដែលបុគ្គលដែលមានអតិពលនៅក្នុងពិភពលោកហ្នឹងតាមរយៈគេហៈទំព័រថ្មីតែបានរៀបរាប់ពីបុគ្គលដែលមានអតិពលទាំង74រូបនោះក្នុងនោះមានលោកប្រធានាធិបតីហ្វីលីពីនលោកដូដេតេនគាត់តាមរយៈទស្សនៈប្តី Forbes គាត់បាននិយាយថាលោកដូដេតេនហ្នឹងគឺជាមនុស្សបុគ្គលដែលមានអតិពលមួយរូបក្នុងការធ្វើការយុទ្ធនាការសម្អាតគ្រឿងញៀននៅគាត់បានសំណាក់មនុស្សជាច្រើនពលអ្នក
ាឧទាហរណ៍មួយទៀតគឺអីតាមរយៈគេហាត់ពំពណ៌ថ្មីដែរគឺធានាពីវាធ្វើបដៃរុស្ស៊ីគឺលោកពូទីនតែគាត់ចូលចិត្តអនុវត្តដល់ប្រើប្រាស់កម្លាំងនយោបាយប្រើកម្លាំងជាជានយោបាយទន់ភ្លន់ហើយចាត់ដាននេះគឺគាត់បានកសាងយកតំបន់គ្រីមៀពីអ៊ុយក្រែនមកធ្វើជាផ្នែកមួយរបស់រុស្ស៊ីហើយនឹងការប្រើប្រាស់កម្លាំងក្នុងការយុទ្ធនាការក្នុងការកំទេចក្រុមរដ្ឋរបស់អ៊ីស្លាមនៅក្នុងរុស្ស៊ីទាំងនេះគឺបង្ហាញយ៉ាងច្បាស់អំពីការពង្រីកអធិបតេយ្យរបស់រុស្ស៊ីទៅលើពិភពលោកហើយទស្សនៈរយៈទស្សនៈដីផងនោះដែរអធិបតេយ្យដែលត្រូវបានគេដែលត្រូវបានគេវាតម្លៃទៅលើអធិបតេយ្យរបស់ប្រធានាធិបតីទាំងពីរហ្នឹងគឺទី1គឺអធិបតេយ្យទៅលើមនុស្សជាច្រើនទី2គឺប្រព័ន្ធសេដ្ឋកិច្ចដែលគាត់កាន់កាប់ទី3គឺអតិពលបណ្ដាសាមជាប់នឹងទី4គឺសកម្មភាពនៃគាត់ការសកម្មភាពនៃការប្រើប្រាស់អតិពលទាំងនោះគឺទស្សនៈដីនឹងគេបានធ្វើការវាតម្លៃអតិពលរបស់គាត់នឹងតាមរយៈ4ចំណុចនោះថាហេតុអីមិនគាត់មានអតិពលអរគុណសូមតាមដែរបាទចំណុចចុងបំផុតគឺខ្ញុំត្រូវលើកពី conclusion គឺចង់និយាយថារាល់សកម្មភាពអង្គភាពទាំងអស់គឺការជួបរបស់គឺត្រូវតែមានហៅថា leadership គឺសម្រាប់ជួយជំរុញនិងគាំគឺដើម្បីធ្វើម៉េចឲ្យ common goal របស់គាត់ទទួលបានការជោគជ័យហើយការជោគជ័យរបស់គាត់នឹងតកតងនឹងពីរគឺតកតងនឹងអ្នកដឹកនាំនិង employee ចង់និយាយថាធ្វើម៉េចឲ្យបុគ្គលិកនឹងគាត់ចូលចិត្តរបស់គាត់តើការជោគជ័យរបស់គាត់ហ្នឹងគឺយើងត្រូវធ្វើទីមួយយើងឲ្យមាន leadership វាមានភាពអំណាចចង់និយាយថាយើងធ្វើម៉េចឲ្យវាមាន influence នៅក្នុងការឡើងគឺអរគុណអំណាចតើបើគឺធ្វើអំណាចមែនប៉ុន្តែយើងកុំឲ្យអំណាចផ្ដាច់ការឬមួយយ៉ាងណាគឺយើងត្រូវទៅឲ្យមាន relationship ក្នុងនោះហើយបន្តពីrelationship គឺយើងត្រូវធ្វើម៉េចក្រោមគឺយើងត្រូវធ្វើឲ្យមានការពេញចិត្តហើយនឹងមានការសហការគ្នាទៅក្នុងរវាងក្រុមរបស់គាត់ដើម្បីសម្រាប់ mission ហើយនឹង objective របស់ organization របស់គាត់ហើយចំណុចចុងបញ្ចប់គឺចង់និយាយថាក្រុមវិជ្ជាក៏បានភាសាគ្នាថាបើសិនជាក្នុងករណីយើងផ្ដោតជាយោបល់ថាអង្គភាពត្រូវមានទីតាំងមកប៉ុន្តែភាពរបស់មកគាត់បើសិនជាគាត់អាចប្រើនៅសកម្មភាពនៅអំណាចណាមួយគាត់មិនអាចឲ្យអំណាចនោះខុសពីក្រមសីលធម៌ហើយឲ្យក្រមសីលធម៌របស់គាត់នឹងត្រូវតែមានភាពរលូនហើយមួយទៀតគឺគាត់ត្រូវតែឲ្យការដឹកនាំរបស់គាត់នឹងទៅជាមួយនឹងបុគ្គលិកត្រូវមានភាពការលើកទឹកចិត្តឬមួយពីលើកទឹកចិត្តឲ្យសំជាមួយនឹងអង្គភាពដើម្បីសម្រេចគោលបំណងរបស់ organization projection បានចប់ត្រឹមហ្នឹងសូមអរគុណបាទបាទនៅក្នុងក្រុមនេះគឺទម្រង់គុំមិននិយាយដូចគេនិយាយពីក្រុមមុនដែរបាទតែនិយាយពីក្តីបាទចំណងជើងមេរៀននេះតកតទៅនឹង Shift Improvement Relation គឺទំនាក់ទំនងភាពជាអ្នកដឹកនាំអតិពលនៃការទំនាក់ទំនងអញ្ចឹងនៅពេលដែលយើងធ្វើសេចក្តីបដាក្នុងបការសរសេរសុភើតែមានចំណងជើងថា Shift Improvement Relation តែយើងត្រូវសរសេរសុភើយ៉ាងម៉េចដូចចំណងជើងសុភើយ៉ាងម៉េចដើម្បី C3 C4 ឃើញណា
បាទអញ្ចឹងមួយលើបរិបទ3តាក់ទងនឹង globalization regional ហើយនឹងលោកខុសតែឯទៅលើពិភពលោកឬតំបន់ឬក៏ក្នុងប្រទេសជាស្ដែងគឺការដឹកនាំការប្រើប្រាស់ឥទ្ធិពលការកំណត់ទម្រង់វាមានសារសំខាន់ហើយសារសំខាន់ទៅលើចំណុចផ្សេងៗផ្សេងៗគឺនឹងរបៀបហ្នឹងអានេះគឺជា reproduction ចំណែកឯ job introduction គឺនិយាយអំពីសារសំខាន់របស់ leadership improvement relation តើវាសំខាន់បែបណាអញ្ចឹងគួរអាចបញ្ចូលនិយមន័យនេះទៅក្នុងកន្លែងសារសំខាន់ហ្នឹងពេលនិយមន័យទី1 leadership ទី2គឺ influence ទី3 power ឬក៏អត់ទី3គឺ relationship ហើយបានសំយោគវាអត់ទីសេចក្តី1ដែលមានចំណុចតូចតទៅហើយមួយលើកមួយនេះគឺដូចជាមាន power មាន influence មាន ten step of influence បាទទោះជារបស់ខ្ញុំក៏ដោយខ្ញុំមិនដែលទៀងទាថានៅពេលនិស្សិតឡើងហ្នឹងវារបស់ខ្ញុំខ្ញុំមិនដែលនិយាយណែគឺអ្នកយើងនិយាយចូលមកគឺរបស់យើងហ្នឹងវារបស់ខ្ញុំទេបាទមិនខាងទីខ្ញុំយកពីគ្រូទេមិនតែពីតែលើកមកបញ្ចូលវាទេសំខាន់ទៅលើបញ្ចូលយល់ទេបាទហើយបើនេះយើងបានលើកមកនេះគឺបាននិយាយថាក្នុងបងគ្រូប៉ុណ្ណាហើយយើងមកចាប់ឲ្យទៅនិយាយបងណាទេវាចូលមកបានសំខាន់ការបកស្រាយរបស់យើងឃើញទេបាទហើយយើងបានបកស្រាយតកតនឹងវិន័យភីលីពីនទៅទេសុពូទីនៃ9ចំណុចហ្នឹងដែលធ្វើឲ្យបកគោលនឹងឯងមានបណ្ដាញបាទនេះគឺបើសិនជាគួរបានផ្សេងចំណុចហ្នឹងដាក់ចូលជំរុញនឹងអាសិតស្ដាប់នឹងវិញគឺបាន very good មែនទេបាទល្អមែនណាបាទហើយចំណាយនៃ conclusion គឺគាំទ្រទៅនឹងសេចក្តីផ្ដើមសេចក្តីផ្ដើម copy ជានិយាយពី leadership improvement relation អញ្ចឹងទៅវិញទៅពោលសញ្ញោគវាឲ្យទៅប៉ុន្តែថាទៅយើងមានការនិយាយអត្រៃខ្ញុំមិននិយាយអីទេយកមកទេហើយចំណុចទី suggestionគឺអោជាអនុសាសន៍ជាកបលគឺថាអង្គភាពមួយវាអាចជោគជ័យបានលុះតាតែអង្គភាពនោះមានភាពជាអ្នកដឹកនាំហើយដឹកនាំនោះដើម្បីឲ្យវាសម្រេចគោលដៅដល់ឲ្យមានអំណាចហើយមានអំណាចដើម្បីតម្រង់មកនេះឲ្យវាធ្វើបានទៅតាមបន្ទាត់ដល់វាមានអធិបុលអញ្ចឹង suggestion របស់យើងគឺថាអំណាចនិងអធិបុលនឹងត្រង់សិលតូនេះគឺជាសំខាន់ណាស់សម្រាប់ឲ្យអង្គភាពជោគជ័យអញ្ចឹង suggestion នេះយ៉ាងម៉េចយោបល់យើងវិញយ៉ាងម៉េច should mean a good relationship between the employee sustainability